ប្រិមិតជាទីមេត្រីពុទ្ធោអើយលឿនពេកហើយកុមារាហុងអាយុខ្លីណាស់បានស្លាប់បាត់បង់ជីវិតហើយគឺដោយសារតើចាថាតើដោយសារតើអាយុបានជាប្អូនហុងត្រូវបាត់បង់ជីវិតលឿនបែបនេះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នាមហាជនដែលប្រើប្រាស់បណ្ដាញសង្គម Facebook ប្រហែលជាបានស្គាល់ហើយនៅកុមារាហុងតាមរយៈរូបភាពវីដេអូផ្សេងផ្សេងបង្ហាញពីជីវិតតែលត គ្មានមេបាថៃរះសាគ្មានកុលដៅនឹងតែងតែយកម៉ូតូឬរម៉កគេមកជីកកុមារាហុងដែលត្រូវបានមហាជនស្គាល់ពេញបណ្ដាញសង្គម Facebook ដោយប្អូនត្រូវបានមហាជនជាច្រើនអនិច្ចអាសូរដោយសារតែជីវិតតែតោលឯកានេះយ៉ាងណាមិញនៅយប់ថ្ងៃទី11ខែមិថុនាកាលពីម្សិលមិញនេះយងតាមកេណេនៃ Facebook មួយមានឈ្មោះថា សរតងបានបង្ហោះពរម ِين ដល់អកុសលពែព័ន្ធជាមួយនឹងកុមារាហុងដោយបានប្រាប់ឲ្យដឹងថាកុមារាហុងបានទទួលមរណភាពហើយដោយសារតែលោតចុះពីលើឡានដោយម្ចាស់ក ਨੇ នៃខាងលើបានជួនដំណឹងយ៉ាងដូចនេះថាអាហុងទៅហើយអស់កម្មហើយសង្ឃឹមថាជាតិក្រោយឯងនៅល្អជាងជាតិនេះឬពួកម៉ាក់វាប្រាប់ថា វាតូនឡានដឹកម៉ាស៊ីនភ្លើងហើយលូតចុះពីឡានទៅកន្ទុយក្រួយអូហើយកັນក្រួយពីบ้านឃើញរូបភេមក៏ដូចជាដំណឹងនេះធ្វើឲ្យមហាជនជាច្រើនឆ្លត់ចិត្តនឹកស្មានមិនដល់ថាប្អូនហុងបានបាត់បង់ជីវិតទាំងដែលនៅក្នុងក្មេងបែបនេះសោះចាពិតជាអនិច្ចប្អូនប្រុសខ្លាំងមែនតើប្អូនប្រុសហុងដែលល្បីក្នុងបណ្ដាញសង្គមកាលពីមួយរយៈមុននោះបងប្អូនជាច្រើនច្បាស់ជានៅចាំប្អូន កាត់មកជីវិតតៃតោលគ្មានមេបាថែរក្សានោះនៅក្នុងអង្គការកុមារកំព្រាមួយហើយពេលនេះត្រូវបានស្លាប់បាត់បង់ជីវិតទាំងវ័យក្មេងដោយសារតែឡានកັນទៀនតាមរយៈផ្សាររបស់បងស្រីដែលបានបង្ខំគាត់ប្រាប់ថាប្អូនហុងបានលោតចុះពីលើឡានរួចក៏ត្រូវបានកន្តុយឡានខាងក្រោយនឹងកັນស្លាប់ ដំណើរអកុសលនេះពិតជាធ្វើឲ្យមហាជនក៏ដូចជាបុគ្គលបៃលបៃជាច្រើនចេញសាចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំចំពោះប្អូនហុងផងដែរចាហើយតេតតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា